ខ្ញុំនិយាយត្រង់អារឿងគ្រួសារគេប្តីផិតប្រពន្ធប្រពន្ធផិតប្តីអារឿងសាហាយស្មន់ហ្នឹងខ្ញុំអត់ដែរចូលចិត្តមើលនិយាយទៅមិនមើលសោះបណ្ដោយអស់ម្លងណាហើយព័ត៌មានមួយហ្នឹងក៏ខ្ញុំអស់ម្លងដែរប៉ុន្តែដល់តែពេលឃើញដដែលដដែលក៏ចុចស្ដាប់មើលឃើញថាដល់តែពេលអញ្ចឹងបានសំណោះបានអាណិតមួយស្រីណាគាត់ហៅប៉ាប៉ាប៉ានេះហើយមើលហើយអារម្មណ៍ជាឪពុកអារម្មណ៍ដែលថាយើងមានកូនស្រីទូចប៉ុណ្្នឹងដែរមើលហើយឈួលហ៎បងប្អូនទឹកចិត្តទំហំចិត្តយើងស្រឡាញ់កូនប៉ុណ្ណាណាហើយស្រាប់ដល់ពេលមកឃើញវីដេអូអញ្ចេះការពារអឺស្រីក្មេងហេអានេះរឿងគេទេប៉ុន្តែគ្រាន់តែថាអាណិតក្មេងធម្មជាតិរបស់ក្មេងស្រីកូនស្រីគឺវាលំអៀងទៅខាងឪពុកស្រឡាញ់ឪពុកច្រើនជាងបើកូនប្រុសគឺស្រឡាញ់ម្ដាយច្រើនជាងហើយដល់ពេលខ្ញុំឃើញកន្លែងនោះលេងប្រូកយ៉ាងកូនចេញដើរចេញកុំឲ្យវាស្និទ្ធជាមួយកូនពេកណានៅមុខអឺស្រីក្មេងគេប្រពន្ធក្រោយប្រពន្ធអីណានេះរឿងគេទេចេះតែច្រឡំមាត់មិនសមយកមកនិយាយប៉ុន្តែគ្រាន់ថាវាអាណិតក្មេងអាណិតក្មេងបណ្ដោយណាអារម្មណ៍យើងមានកូនកូនស្រីប្រពន្ធនឹងដែរប៉ុនគ្នាបណ្ដោយ អូនឈប់ឈុតហូបស៊ុបហ្នឹងអូនឯងបើយើងនិយាយពីសំកៅអៅវិញដូចជាប្រហែលប៉ុន្មានទៅអូនយើងមើលទី1កៅអៅកៅអៅនេះទិញពីវៀតណាមសានបានសានបានវៀតណាមអូសមុទ្រដៃដៃដៃកយ៉ាក់ម៉េះបាយជើងបាយជើងគេ ដល់គឺកបា អូដល់កបាណនេះពាន់ពាន់នេះពាន់5នេះអឺ អត់ដឹងទេ លុយដុំ អូចឹងថ្ងៃនេះគេហូបស៊ុបគេសាកសមគេញ៉ាំស៊ុបគេសាកសម យកស្រីអាយុឡើងតាណាលកូនអត់ចេះខ្មាស់គេហើយអត់ចេះអាណិតកូនទេកូនឡើងស្អាតស្អាតហើយប្រាប់ស្រីហ្នឹងថាអឺឲ្យនៅមួយប្រពន្ធមិនបើបងអត់ស្រឡាញ់ផងហ្នឹងអត់ស្រឡាញ់មិនឈួតទេអត់ស្រឡាញ់កូនឡើង2 3អញ្ចឹងនេះអត់ស្រឡាញ់នៅមួយគ្នាត្រូវហើយវាអត់ស្រឡាញ់ហ្នឹងគឺនិយាយត្រូវហើយព្រោះអីជ្រុកឆែកនៅមួយគ្នា8 10ឆ្នាំអីឆ្អែតឆ្អន់នេះហ្នឹងបានអីនៅស្រឡាញ់ទៀតជ្រុកឈើមជ្រួលឈើមជាមួយនឹងស្រីក្មេងហ្នឹងឯងបានអីស្រឡាញ់ប្រពន្ធខ្លួនឯងចេះនិយាយធ្វើឡប់អញ្ចឹង ចង់និយាយថាអេមិនចង់អត់យល់ហើយមិនមែនមានតែមួយណាឃើញប្រពន្ធដើមផុសហ่ะអត់យល់ទេនេះម៉ងម៉ងបើសិនជាខ្លួនឯងខូចក៏ខូចទៅកុំចោលប្រពន្ធកូនអានេះគ្រាន់តែបានស្គាល់ស្រីក្មេងចោលប្រពន្ធខ្លួនឯងកូនខ្លួនឯងហើយសិតតែល្អល្អហើយប្រពន្ធក៏គាត់ជាមនុស្សដែលថ្លៃថ្នូរមនុស្សស្លូតខ្ញុំនិយាយមែនមនុស្សប្រុសខ្លះអញ្ចឹងតណ្ហាក្រាស់ខ្លាំងណាស់មកជីវិតនឹងមិនចេះស្កប់ស្កល់ទេប្រពន្ធខ្លួនឯងអសរក្រក់ស្អាតបានដែរកូនគាត់ក៏ស្អាតដែរហើយថ្លៃថ្នូរទៀតគ្រួសារគាត់ថ្លៃថ្នូរមិនសមណាទៅជាអញ្ចឹងអ្នកខ្លះគេមិនមានស៊ីគ្រប់គ្រាន់ហ្នឹងគេនៅតែចេះអោបប្រសោបកូនប្រពន្ធគេមានមានទៅបើសិនជាចង់សុបាយមានទៅតែកុំចោលប្រពន្ធកូនទៅអានេះគ្រាន់មានស្រីតាន់បានបានចោលប្រពន្ធខ្លួនឯងដាក់ពាក្យសុំលេងនេះគិតអនាគតកូននេះយ៉ាងហោចណាស់កូនអាណិតកូនស្រីខ្លួនឯងនេះជាស្រីនេះអ្នកធ្វើជាគំរូល្អសម្រាប់កូនទៅកុំឲ្យគាត់មានអារម្មណ៍ថាដល់ពេលគាត់ចាប់ផ្ដើមដឹងប្តីទៅម៉ែឪឆ្លោះគ្នាអញ្ចឹងសួរថាគាត់មានអារម្មណ៍មិននិយាយទៅគិតអត់ឃើញឬក៏មិនហើយមួយទៀតខ្ញុំអត់ដឹងថាអឺអ្នកក្រោយហ្នឹងគាត់ដឹងថាគេមានប្រពន្ធកូនអត់ទេប៉ុន្តែចង់និយាយថាបងឯងគិតមើលមើលគេនៅមួយគ្នា8 10ឆ្នាំគេស៊ូមួយគ្នាតាំងពីអត់ទាន់មានអីទាំងអស់ដល់ពេលមកយកយើងបងឯងគិតថាគេអាចនឹងស្មោះត្រង់មួយនឹងយើងអត់ព្រោះអីបើសិនជាស្រីហ្នឹងគឺការដែលគាត់ខូចតាំងពីដើមអញ្ចឹងឯហ្នឹងអញ្ចឹងគិតគិតកន្លែងហ្នឹងដែរអើយខ្ញុំខ្ញុំអត់ចង់ចេះដឹងរឿងគេប៉ុន្តែខ្ញុំអាណិតអាណិតបងស្រីប្រពន្ធដើមហ្នឹងពេលឃើញផុសគាត់អញ្ចឹងណា។